Baជំរាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាស្វាគមន៍កម្មការមេរៀនរបស់យើងបន្តហើយយើងចូលមកកាន់ blogger របស់យើងទៀតខ្ញុំបង្ហាញមុខងារមួយចំនួននៅខាងនេះបងប្អូនអាចចូលទៅសិក្សាស្វែងយល់លើខ្លួនឯងខ្ញុំសូមអត់បង្ហាញទេព្រោះមេរៀនរបស់យើងគឺគ្រាន់តែបង្ហាញឲ្យបងប្អូនចេះបង្កើត website ដើម្បីយកទៅប្រើប្រាស់ជាមួយ Facebook អញ្ចឹងនៅពេលដែលបងប្អូនចេះហើយបងប្អូនថ្ងៃក្រោយអាចទៅស្វែងយល់សិក្សានៅក្នុងការធ្វើបន្ថែមទៅមុខងារទាំងអស់នេះណាដើម្បីយើងរៀបចំ website របស់យើងឲ្យកាន់តែស្អាតអញ្ចឹងនៅក្នុងនោះវាអត់មានអីពិបាកទេបងប្អូនមើលមានអ្នក comment មាន state មានរបាយការណ៍មានអីបង្ហាញពី graphic អីយើងមើលបានអ្នកដែលចូលមើលប្រហែលអ្នកអញ្ចឹងណាហើយ earning នេះដូចគ្នាដែរកន្លែងហ្នឹងគឺជាកន្លែងដែលយើង set up Google AdSense អញ្ចឹងហើយបានខ្ញុំថា website គឺយើងអាចរបួយបាននៅពេលដែលមានអ្នកមើលច្រើនយើងចង់ដាក់ពាណិជ្ជកម្មអីបងប្អូនធ្វើការ set up នៅ Google មក Google AdSense ដែលបងប្អូនមានធ្វើការ set up ទៅអាចរលួយបានអញ្ចឹងខ្ញុំបង្ហាញនេះគឺមានប្រយោជន៍ច្រើនមែនតើសម្រាប់បងប្អូនទី1បងប្អូនអាចបង្កើតជា website លក់ផលិតផលបងប្អូនទី2បងប្អូនអាចបង្កើតជា website ដើម្បីអាចរលួយបានយ៉ាងម៉េចរលួយជាមួយ blogger spot ហ្នឹងក៏បានដែររលួយតាមរយៈជាមួយ Amazon ក៏បានដែរយើងយក website ហ្នឹងទៅដាក់នៅក្នុង Amazon ទី2យើងអាចរលួយជាមួយ Adstara AdKeeper អីផ្សេងច្រើនមែនតើអញ្ចឹងគ្រាន់តែខ្ញុំបង្ហាញទេបងប្អូនក៏ដឹងហើយបងប្អូនអាចរកផ្លូវខ្លួនឯងទៅក៏បានដែរអញ្ចឹងគឺកន្លែង earning យើង set up Google AdSense បន្ទាប់មកនេះ page នេះគឺជាកន្លែងដែលយើងធ្វើការ set up ណាយើងធ្វើការ set up នៅទម្រង់មួយចំនួនមានន័យថាយើងធ្វើការ set up ឲ្យគេធ្វើការ set up ឲ្យ website របស់យើងល្អហើយ layout នេះគឺដូចគ្នាដែរគឺយើងអាចធ្វើការកែកុនទំហំអក្សរជើងខាងក្រោមខាងលើឆ្វេងស្ដាំអីក្បាលទំព័រនៃ website របស់យើងហ្នឹងគឺយើងចូលនៅក្នុង layout sim ហ្នឹងគឺជាកន្លែងដែលយើងធ្វើការជ្រើសរើសនៅ template ដែរគេ free ណាដែល blog ហ្នឹងគេ freeបន្ទាប់មក setting នេះគឺជាកន្លែងដែលយើងធ្វើការដាក់កូដដាក់អីដើម្បីយើងធ្វើការផ្លាស់ប្ដូរនៅឈ្មោះអូខេកន្លែងនេះគឺជា view អូខេឥឡូវខ្ញុំចង់បង្ហាញថានេះគឺជា link ណា link website របស់យើងនេះ link website បងប្អូនអរគ្នាមិញគឺ shopinvest.blogspot.com អញ្ចឹងយើងអត់ចង់បានទេបងប្អូនចង់បានឈ្មោះ website ឈ្មោះបងប្អូនផ្ទាល់ណាគឺជាឈ្មោះបងប្អូនហើយមានពាក្យថា .com អត់មានជាប់ blogspot របស់គេទេនេះគឺរបស់គេទេ blogspot នេះតោះនេះរបស់ blogspot ហ្នឹងទេអញ្ចឹងយើងចង់បង្កើត website របស់យើងជាឈ្មោះរបស់យើងណាជាលក្ខណៈ .com ឬលក្ខណៈ education edu ឬក៏ info ហ្នឹងផ្សាយទៅលើផលិតផលក៏ដូចជាមុខរបរបងប្អូនជាក់ស្ដែងអញ្ចឹងយើងអាចធ្វើការផ្លាស់ប្ដូរ domain កន្លែងហ្នឹងបានណាតោះនេះយើងអាចធ្វើការផ្លាស់ប្ដូរ domain ហ្នឹងទៅណាយើងដាក់ domain ថ្មីចូលមកឈ្មោះយើងចូលមកយើងអាចទៅជា website របស់យើងបានដែរតោះនេះឥឡូវខ្ញុំមកមើល website របស់ខ្ញុំមួយខ្ញុំធ្វើដើម្បី apply នេះឈ្មោះខ្ញុំឃើញទេបងប្អូនឃើញនេះឈ្មោះខ្ញុំតែម្ដងហើយខាងលើគឺអត់មាន blogspot ទេឃើញទេគឺ w.janti.spec អញ្ចឹងនេះគឺជាការផ្លាស់ប្ដូរពី blogspot មកជា website របស់យើងគឺ .spec ឬក៏ .com វាថ្លៃអញ្ចឹងទៅយើងគ្រាន់តែធ្វើសម្រាប់ Facebook គឺយើងមិនបាច់ចាំយក domain អីថ្លៃទេណាអូខេប៉ុណ្ណឹងអាហ្នឹងគឺជារបៀបផ្លាស់ប្ដូរណារបៀបបង្ហាញឲ្យបងប្អូនយល់ថាតើ website ហ្នឹងវាយ៉ាងម៉េចហើយវាមានសារៈប្រយោជន៍អីខ្លះបងប្អូនអាចយកទៅប្រើការតាមតម្រូវការដូចខ្ញុំបានបញ្ជាក់មុនហ្នឹងអញ្ចឹងយកទៅរលួយក៏បានយកទៅសម្រាប់ដាក់ទំនិញលក់ផលិតផលបងប្អូននៅក្នុងហ្នឹងក៏បានដែរណាហើយបន្ទាប់មកបងប្អូនធ្វើការ change នេះ blogspot ឈ្មោះរបស់គេទៅជាឈ្មោះរបស់យើងលក្ខណៈ .com .net អីចឹងទៅតោះនេះឥឡូវយើងបានជា website មួយហើយដូចខ្ញុំបានបញ្ជាក់មុនហ្នឹងអញ្ចឹងបងប្អូនចង់ឲ្យស្អាតបងប្អូនទៅតុបតែងតែខ្លួនឯងស្វែងយល់បន្ថែមទៀតណាអញ្ចឹងយើងចំណុចបន្ទាប់យើងចូលទៅទិញ domain ណាទៅទិញ domain ដើម្បីយកមក launch នៅក្នុង website នេះឲ្យទៅជាឈ្មោះរបស់យើងណាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូបន្តទៀតអរគុណ